ហើយបានកូនមានធម៌កតញ្ញូនេះទៅណាមកណាមានទេវតាតាមថែរក្សាហើយទេវតាតាមថែរក្សានឹងសំដៅទៅលើកូនណាដែលមានធម៌6យ៉ាងញោមហើយ6យ៉ាងនោះកូននឹងគេហៅថាកូនមិនចយុទ្ធធម៌6យ៉ាងហ្នឹងកូនមិនចយុទ្ធមានន័យថាមិនងាយស្លាប់តៃហោងមិនងាយស្លាប់ដោយសារគ្រឿងសត្រាគ្រឿងបហាថ្នាំពឹសថ្នាំពុលសំដៅទៅលើកូនណាមានធម៌6ទី1កូនណាបានស្ដាប់ពាក្យព្រានបដៅម៉ែឪដោយគោរពទី2កូនណាចិញ្ចឹមម៉ែឪដោយគោរពហើយទី3កូនណាព្យាបាលជំងឺពុកម្ដាយពេលគាត់ឈឺទី4កូនណាធ្វើបន់សពពេលម៉ែឪស្លាប់ទី5កូនណារៀបចំស្ថានធ្នប់តូបបច្ចេតដីសម្រាប់តម្កល់អធិធាតុអធិគុណម៉ែឪដោយប្រពៃទី6កូនណានៅតែនឹកឃើញគុណដល់ឪពុកម្ដាយដែលស្លាប់ទៅហើយនឹងនៅតែធ្វើបន់បាំងស្គលឧទ្ទិសឲ្យទៅរឿយរឿយកូនណាមានធម៌6យ៉ាងនឹងហើយដែលគេហៅថាកូនមិនចយុទ្ធជាកូនល្អទេវតានឹងថែរក្សាកូននឹងមានមោះមីភ័យអសន្នអន់ក្រអីទេវតាឬប្រអិនចេញមកអន្តរាគមណាញោមណាមានជាភ័ស្តុតាងដោយពពោធិសត្វដឹងគុណម៉ែព្រះអង្គជិះសពៅទៅតាមផ្លូវស្រាប់តែលិចសពៅគេស្លាប់ពេញសពៅទេវតានៅសមុទ្រជួយពពោធិសត្វរស់ត្រឡប់មកវិញព្រះអង្គកើតជាមហាជននោះណាញោមហោព្រះអង្គកើតជាសវណ្ណសាមដោយសារធម៌កតញ្ញូចិញ្ចឹមម៉ែឪគេបាញ់ត្រូវហើយត្រូវនឹងស្លាប់ហើយទេវតាក្នុងព្រៃនឹងចេញមកកាងដើម្បីឲ្យព្រះអង្គនឹងអត់ឲ្យស្លាប់ទេឲ្យជារស់នៅតទៅមុខទៀតឲ្យព្យាបាលជំងឺនឹងឲ្យជាហោព្រះអង្គកើតជារតនបជូតយៈចាប់យកទៅស៊ីហើយព្រះអិនចុះមកគម្រាមយៈឲ្យដោះលែងវិញភ្លាមកូនមានធម៌កតញ្ញូណាមិនឲ្យស្លាប់ទេហោហោហើយអ្នកដែលដើរលុយទឹកលុយអីទៅត្រូវទឹកលិចត្រូវទឹកគួចក៏ទេវតាថែរក្សាទឹកនឹងមិនឲ្យលងមិនឲ្យផង់ស្លាប់ដែរត្រូវតែជួយកូននឹងឲ្យរស់រានមានជីវិតត្រឡប់មកវិញនេះហើយអានិសង្សអ្នកមានធម៌កតញ្ញូកាន់កិច្ចការងារអ្វីក៏ជោគជ័យបើថាលក់ដូរដាច់ជាងគេគេស្រឡាញ់គេចូលចិត្តសបោភ្ញៀវសបោអតិថិជនហើយបើកាន់កិច្ចការងារអ្វីគេស្រឡាញ់គេចូលចិត្តគេអាណិតគេអសូរគេលើកគេតម្កើងតម្លើងយោះគេតម្លើងស័កបានប្រពុតលោកសម្ដែងថាយោមេតរាំងបេតរាំងវាមច្ចោថាមានបោសតិទេវាបេណੰតិកឆន្តិមេតាបេតិបរាំងនរាំងកូនប្រុសស្រីណាមានធម៌កតញ្ញូទំនុកបំរុងចាំនឹកដល់មេត្តាបិតានឹងធ្វើបុណ្យឧទ្ទិសជូនទៅគាត់ប៉ុណ្ណេះកូនប្រុសស្រីនឹងទៅទីកន្លែងណាក៏ទេវតាតាមថែអាសាការពារជានិច្ចជានិរន្តរ៍អញ្ចឹងហើយហើយនឹងបានសេចក្តីសុខអាយុវែងមិនងាយស្លាប់តៃហោងទេមួយទៀតញោមប្រុសញោមស្រីតែងតែមានសទ្ធានិងមានសិលពពុទ្ធក៏សម្ដែងថាអ្នកមានសទ្ធានិងមានសិលទៅប្រទេសណាទៅស្រុកណាទៅទីកន្លែងណាក៏គេគោរពបូជាដែរបានលោកថាសទ្ធោសីលេនសម្បណ្ណោយៈសោភោគៈសម្បិតោយ៉ាងយ៉ាងប្រទេសសង្ឃភចតិតថតថេវពុជិតោអានិសង្ឃអ្នកមានសទ្ធានិងមានសិលនេះគប់រកប្រទេសណាស្រុកណាក៏មានគេស្រឡាញ់គេចូលចិត្តគេអាណិតគេអាសូរគេបូជាជានិច្ចជានិរន្តរ៍ដូចចិត្តកហបតីជាដើមទៅណាក៏គេស្រឡាញ់គេថែអាសាដែរហើយម្យ៉ាងទៀតញោមអត់ដឹងទេភាសាបាលីគេហៅថាទេវតានੰរខន្តិទេវតាតាមថែអាសាផ្ទះសម្បែងរបស់ញោមក៏មានទេវតានៅជុំវិញនឹងចាំថែអាសាទ្រព្យសម្បត្តិរបស់ញោមក៏មានទេវតានៅជុំវិញនឹងចាំជួយថែអាសាបើនឹងមានហេតុអីកើតឡើងទេវតានឹងប្រាប់ឲ្យដឹងមុនតាមរយៈប្រភ្នូលឬក៏យល់សពហើយបើមានចោរខ្មាំងក្មួយណាចង់ចូលលួចពួកទេវតាទាំងនឹងអាចនិមិត្តទប់ទល់ជាមួយនឹងចោរនឹងនិមិត្តធ្វើជាមនុស្សនិមិត្តឲ្យចោរនឹងឃើញអីទៅកុំឲ្យគេចូលយកបាននេះហើយជាបុណ្យកុសលអ្នកដែលដឹងគុណមេត្តាបិតាគឺមានផលប្រយោជន៍ច្រើនណាស់អញ្ចឹងហើយបានជាអាចឧត្តមលោកជំទាវមានបជនវែងរស់មកទល់ពេលនេះអាស្រ័យបុណ្យពីអតីតជាតិជួយផងដោយគេហៅថាពពេកតបញ្ញតាឥឡូវយើងមកធ្វើបុណ្យបន្ថែមទៀតនេះមិនត្រឹមតែឧទ្ទិសជូនមេត្តាបិតាទេថែមទាំងកសាងបុណ្យបារមីដេកជះសម្រាប់ខ្លួនយើងដោយពាក្យថាសុខោបញ្ញសៈឧច្ចយោអ្នកសាងសន្សំបុណ្យនេះរមែងបានសេចក្តីសុខរមែងបានដេកជះដេកជះនឹងគឺបានលៀបបានយោះបានស័កបានតំណែងបានអំណាចរាល់រាល់ជាតិមិនឃ្លាតកំណើតទៅនរកប្រែតដេរឆានអសូរកាយអបាយ4ទេកើតជាមនុស្សទេវតាមានបញ្ញានិងមានរស្មីភ្លឺចេញពីខ្លួនរូបរាងកាយក្រុមគ្រួសារដោយសាបញ្ញានេះភ្លឺព្រោងព្រាយភ្លឺលើសភ្លើងភ្លឺលើសប្រទីបអីទាំងអស់ចឹងឲ្យបានសុខបានចម្រើនរាល់រាល់ជាតិណាញោមណាចឹងអានិសង្ឃច្រើនណាស់ធម៌កតញ្ញូបើដូច្នេះហើយសូមឧទ្ទិសកុសលផលបុណ្យឲ្យបានដល់បុព្វការីជនមេត្តាបិតាដូនតាដោយលោកអាចារ្យបានថ្លាថ្លែងរៀបរាប់ប្រកាសអំពាវនាវខាងដើមហើយសូមលោកមកទទួលសោយសម្បត្តិទឹកតាមប្រាថ្នាសូមទេវតាទាំងឡាយអនុមោទនាផលបុណ្យហើយនាំដំណឹងទៅប្រាប់ដល់ញាតិកាទាំងនោះសូមទេវតាជួយថែរក្សាការពារ ញោមប្រុសញោមស្រីពឯកឧត្តមលោកជំទាវដែលជាអគ្គមហាឧបាសកអគ្គមហាឧបាសិកាមានទធាជ្រះថ្លារួមទាំងបុត្រធីតាប្រសាបង្កើតកូនចៅប្រុសស្រីទាំងអស់មានទធាជ្រះថ្លាធ្វើបុណ្យក្នុងទីនេះសូមមកជួបតែសេចក្តីសុខចម្រុងចម្រើនបជនវែងសុខភាពល្អកាន់កិច្ចការងារអ្វីឲ្យជោគជ័យគ្រប់ភារកិច្ចដោយសេចក្តីប្រាថ្នាសូមអនុមោទនា